ខ្មែរដើម្បីកូនត្រូវបានដាក់ប្រកួតយកពានរង្វាន់អូស្ការខ្សែភាពយន្តរឿងដើម្បីកូនដែលជាខ្សែភាពយន្តខ្មែរស្ដីអំពីការតស៊ូរបស់ឪពុកដែលចង់ជួយដល់កូនៗរបស់គាត់តាមរយៈការងារជាអ្នកធាក់ស៊ីក្លូនឹងត្រូវបានដាក់ស្នើទៅក្នុងកម្មវិធីប្រកួតពានរង្វាន់ភាពយន្ត សេចក្តីប្រកាសនេះត្រូវបានធ្វើឡើងកាលពីថ្ងៃទី23ដោយគណៈកម្មាធិការជ្រើសរើសអូស្ការកម្ពុជា COSC បន្ទាប់ពីដំណើរការនៃការសម្រេចចិត្តនិងការដាក់ស្នើដែលមានរយៈពេលជាច្រើនសប្តាហ៍នៅក្នុងសេចក្តីថ្លែងការណ៍ COSC បាននិយាយថាដំណើរការនៃការដាក់ស្នើមានភាពពិបាកណាស់នៅឆ្នាំនេះដោយសារតែជំងឺកូវីដ-19ហើយមានឯកសារថ្មីៗដែលត្រូវបញ្ជូនទៅជាមួយនឹងតម្រូវការបច្ចេកទេសជាក់លាក់ ការចេញផ្សាយនៅខែមករារឿងដើម្បីកូនគឺជាខ្សែភាពយន្តមួយក្នុងចំណោមខ្សែភាពយន្ត2ដែលត្រូវបានដាក់ស្នើទៅ COSC សម្រាប់ការជ្រើសរើសរឿងមួយផ្សេងទៀតគឺជារឿងស្នេហាក្មេងៗដែលជារឿងមនោសញ្ចេតនាដែលត្រូវបានចេញផ្សាយនៅខែវិច្ឆិកាឆ្នាំ 2019 ក្នុងអំឡុងពេលនេះនៃដំណើរការជ្រើសរើសខ្សែភាពយន្តទាំងពីរមានការប្រកួតប្រជែងគ្នាយ៉ាងខ្លាំង COSC បាននិយាយថាការបោះឆ្នោតមានលក្ខណៈស្មើគ្នាហើយនៅក្នុងកិច្ចពិភាក្សាជុំទី3 សមាជិកបានជ្រើសរើសរឿងដើម្បីកូនសម្រាប់ឆ្នាំនេះដើម្បីកូននឹងត្រូវបានពិចារណាដោយបណ្ឌិតសភាចលនាសិល្បៈនិងវិទ្យាសាស្ត្រហើយជំហានបន្ទាប់គឺធ្វើបញ្ជីសម្រង់ខ្សែភាពយន្តចំនួន10 បន្ទាប់មកក្លាយជាបេក្ខជនម្នាក់ក្នុងចំណោមបេក្ខភាពទាំង5 ខ្សែភាពយន្តដែលត្រូវបានតំណាងឲ្យប្រទេសកម្ពុជាក្នុងកម្មវិធីប្រកល់ពានរង្វាន់ភាពយន្ត Academy Awards គឺរឿងរូបភាពដែលបាត់បង់របស់លោករដ្ឋីប៉ាន់នៅឆ្នាំ 2013 ជាភាពយន្តឯកសារស្ដីពីការធំធាត់ក្នុងរបបខ្មែរក្រហមដែលត្រូវបានគេតែងតាំងសម្រាប់កម្មវិធីប្រកល់ពានរង្វាន់ភាពយន្ត Academy Awards លើកទី 86 ប៉ុន្តែបានបរាជ័យក្នុងការទទួលពានរង្វាន់ លោកខុយយ៉ាឡេងអ្នកដឹកនាំរឿងដើម្បីកូននៅផលិតកម្មថាជ័យដែលជារឿងដែលអមជាមួយនឹងសាររំជើបរំជួលនិងរឿងដែលគូបញ្ជាក់ពីទម្រង់នៃយានជំនិះនិងការរត់ស៊ីក្លូដែលកំពុងធ្លាក់ចុះនៅកម្ពុជាបានទាក់ទាញអ្នកប្រើប្រាស់បណ្ដាញសង្គមជាច្រើនមុនការចាក់បញ្ចាំងរបស់ខ្លួននៅខែមករាឆ្នាំនេះលោកបាននិយាយថាយើងសប្បាយចិត្តណាស់ ព្រោះនេះជាកម្រិតដែលយើងតែងតែចង់ទទួលបានបន្ទាប់ពីការខិតខំអរិយៈពេល20ឆ្នាំទោះបីនេះជាលើកទី1ហើយដែលខ្ញុំបានដាក់ស្នើខ្សែភាពយន្តរបស់ខ្ញុំទៅ COSC តែក្តីបំណងរបស់ខ្ញុំគឺចង់ឈ្នះពានរង្វាន់នេះលោកយ៉ាឡេងកាលពីប៉ុន្មានឆ្នាំមុនបានដើរតាមចំណូលចិត្តរបស់រោងកុនក្នុងការផលិតខ្សែភាពយន្តភ័យរន្ធត់ បានសម្រេចចិត្តផលិតខ្សែភាពយន្តបែបជីវិតដំបូងរបស់លោកដែលតម្រូវឲ្យគាត់ធ្វើការស្រាវជ្រាវស៊ីជម្រៅអំពីជីវិតរបស់អ្នកធាក់ស៊ីក្លូនៅភ្នំពេញដែលភាគច្រើនមិនមានផ្ទះហើយត្រូវរស់នៅលើយានយន្តរបស់ពួកគេតាមរបងវត្តបណ្ណាឡោមលោកសំស៊ីថែនសមាជិក COSC បានប្រកាសខ្មែរថែមថាលោកពេញចិត្តនឹងវិធីដែល រឿងដើម្បីកូនបានបង្ហាញពីជីវភាពលំបាករបស់ប្រជាជនក្រីក្រនៅកម្ពុជាក៏ដូចជាប្រោក្នុងរឿងផងដែរលោកបន្តថាទោះជាយ៉ាងណាតាមកំណត់របស់ខ្ញុំខ្ញុំក៏បានរកឃើញនៅគុណវិបត្តិមួយចំនួននៅក្នុងខ្សែភាពយន្តជាពិសេសទាក់ទងនឹងការសម្ដែងរបស់តួសម្ដែងនិងផ្នែកតន្ត្រី ជាមួយគ្នានេះដែរលោកយ៉ាឡេងបាននិយាយថាលោកមិនមានក្តីសង្ឃឹមច្រើនក្នុងការឈ្នះលើកនេះទេប៉ុន្តែ នៅតែចាត់ទុកការតែងតាំងនេះគឺជាព្រឹត្តិការណ៍ដ៏ធំមួយនៅក្នុងអាជីពរបស់លោកលោកបន្តថាយើងមិនរំពឹងថាខ្សែភាពយន្តរបស់យើងនឹងទទួលបានពានរង្វាន់ដ៏មានកិត្យានុភាពនោះទេប៉ុន្តែនេះគឺជាបទពិសោធន៍ដ៏អស្ចារ្យសម្រាប់យើងដើម្បីធ្វើឲ្យកាន់តែប្រសើរនៅក្នុងគម្រោងអនាគតរបស់យើងសូមអរគុណសម្រាប់ការតាមដានស្ដាប់ព័ត៌មាននៅថ្ងៃនេះ